ទស្សនិកជនជាទីមេត្រីការស្ទង់មតិថ្មីមួយបង្ហាញថាអ៊ីស្លាមជាសាសនាមួយដែលមានការរីករាលដាលលឿនបំផុតនៅក្នុងប្រទេសកាណាដាបណ្ឌិតកាសាហ្វ្រុនអាហារបំពន់ល្អទាំងសុខភាពនិងសម្រស់នាំជួបដាច់មុខដោយក្រុមហ៊ុន ស្បែកសោផ្លឺថ្លាជាមួយដបដងជាមួយនឹងសុភារីស្ក្រាប់ម៉ាសាបញ្ចូលវីតាមីនខូឡាជែនរូបមន្តផ្ដាច់មុខពីប្រទេសជប៉ុនបបិសាប្រប្រផលិតផលជាតិគុណភាពលំដាប់អន្តរជាតិដំបងគេមាននៅនូរីឌីស្ត្រីប៊ូសិនទេសនៈនិងអាហារឋានភីសមានសេវាកម្មដូចជាទេសនៈបន្ទប់ VIP យោងតាមការស្ទង់មតិថ្មីមួយបានឲ្យដឹងថាសាសនាអ៊ីស្លាមគឺជាសាសនាដែលរីករាលដាលលឿនបំផុតនៅក្នុងប្រទេសកាណាដានេះបានតាមការឲ្យដឹងដោយសារព័ត៌មានអ៊ីស្លាមឆានែលចុះផ្សាយកាលពីពេលថ្មីៗនេះនៅក្នុងស្ថិតិដែលប្រទេសកាណាដាបានបោះពុម្ពផ្សាយការស្ទង់មតិលើសាសនាអ៊ីស្លាមហើយបានរកឃើញថាចាប់តាំងពីឆ្នាំ1960ចំនួនប្រជាជនមូស្លីមបានកើនឡើងបីដងនៅក្នុងប្រទេសកាណាដាគឺកើនឡើងពី1.1%ទៅ3.7%អ៊ីស្លាមត្រូវប
យ៉ាងឆាប់រហ័សនៅលើពិភពលោកមិនមែនត្រឹមតែនៅក្នុងប្រទេសកាណាដាតែប៉ុណ្ណោះទេកាលពីក្នុងឆ្នាំ1985ប្រជាជនមូស្លីមនៅក្នុងប្រទេសនេះវានៅមានចំនួនតិចតួចណាស់ដែលកាលពីការធ្វើចំណាត់ថ្នាក់នៅក្នុងការស្ទង់មតិរបស់សហព័ន្ធខណៈដែលនៅឆ្នាំ1944ចំនួនប្រជាជនមូស្លីមមានចំនួនតិចដូច្នេះមូស្លីមត្រូវបានលុបចេញពីការធ្វើជំរឿនទាំងអស់នៅពេលនោះហើយការស្ទង់មតិបានរកឃើញថាសាសនាអ៊ីស្លាមកាលនោះក៏បានធ្លាក់ចុះទាំងមូលនៅក្នុងប្រទេសកាណាដាផ្ទាល់ផងដែរប៉ុន្តែកាលពីពេលថ្មីៗនេះវិញពិតជាមានការគួរឲ្យភ្ញាក់ផ្អើលសម្រាប់ពិភពលោកដែលប្រជាជនមូស្លីមមានការកើនឡើងលឿនជាងចំនួនជនជាតិកាណាដាដែលអាចនិយាយបានថាប្រជាជនមូស្លីមកំពុងកើនឡើងនៅក្នុងអត្រាលើសពីសាសនាដទៃផ្សេងទៀតជាមួយគ្នានេះដែរលោកអាមីនអែលសូបេជីប្រធានក្រុមប្រឹក្សាអ៊ីស្លាមនៅកាណាដាបាននិយាយថាយើងមើលឃើញថាការកាន់ឡើងនៅសាសនិកអ៊ីស្លាមនេះគឺពួកយើងពិតជាមានតម្រូវការនៅក្នុងការពង្រីកហេដ្ឋារចនាសម្ព័ន្ធរបស់យើងបន្ថែមរីឯមជ្ឈមណ្ឌលអ៊ីស្លាមរបស់យើងភាគច្រើនកំពុងមានមនុស្សច្រើនកុះករសូមបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះកាណាដាមានអ្នកកាន់សាសនាអ៊ីស្លាមប្រមាណជាង1លាននាក់ហើយសាសនាអ៊ីស្លាមគឺមានការកាន់ឡើងនៅសាសនិករបស់ខ្លួនយ៉ាងឆាប់រហ័សជាពិសេសនៅក្នុងប្រទេសកាណាដាផ្ទាល់នេះផងដែរដែលមានការកាន់ឡើងហួសពីការរំពឹងទុកទោះបីជាយ៉ាងណាក៏ដោយដែលហេតុមានការកាន់ឡើងនៅសាសនារបស់ខ្លួននៅអត្រាខ្ពស់បែបនេះក៏បណ្ដាលឲ្យមានជាឧក្រិដ្ឋកម្មស្អប់ខ្ពើមនិងអំពើហិង្សាដែលប្រឆាំងនឹងមូស្លីមនៅក្នុងប្រទេសកាណាដាផងដែរហើយនាយករដ្ឋមន្ត្រីកាណាដាក៏បានសន្យាប្រយុទ្ធប្រឆាំងនឹងការការរើសអើងស្អប់ខ្ពើមសាសនាអ៊ីស្លាមនេះផងដែរនឹងខ្ញុំឯនេះពីទូរទស្សន៍មូស្លីមកម្ពុជាកាហ្វេអាលីប្រុន5 in 1រួមផ្សំដោយតង្កាត់អាលីនិងយិនសិនបំបត្តិភាពនៃហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី OF Travel Cambodia មានផលិតផលគ្រីមណាណូបច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់ PSG PS Brand នាំចូលបដិមុខពីប្រទេសថៃជាប្រភេទទឹកផ្លែឈើធម្មជាតិរួមផ្សំជាមួយនឹងក្រប់ជីជួយបង្កើនធម្មពលសម្រួលការបន្ទោបង់និងជួយឲ្យកុមារលូតលាស់បានល្អPS Brand មាន6រសជាតិម្នាស់ Strawberry, Golden, ប្រទាលកន្ទុយក្រពើផ្លែទទឹមនិងរសជាតិផ្លែឈើគ្រប់មុខទំនាក់ទំនងបោះដុំលក់រាយតាមរយៈទូរស័ព្ទលេខ092-7979-32និង016-407-700 Cafe 9 Plus កាហ្វេទឹកដោះគោលេខ1ពីប្រទេសម៉ាឡេស៊ីមានឈ្មោះល្បីតាំងពីឆ្នាំ1955គ្មានសារធាតុគីមីអាក្រក់គុណភាពស្តង់ដារ ISO Halal Malaysia